ាស្ដោះពីវិលពីកាលធ្វើឲ្យសាយភីមេរោគនានាពិសេសគឺមេរោគផ្ដាសាយសូមធ្វើខ្លួនជាពលរដ្ឋល្អដោយខាស់ដោះឲ្យបានត្រឹមត្រូវដាក់ក្នុងក្រដាសកន្សែងឬក្រមាឬនៅកន្លែងមានសុវត្ថិភាពដូចជាកំប៉ុងកន្ថោបន្ទប់ទឹកឬបង្គន់ជាដើមអនុវត្តទាំងអស់គ្នាការពារផ្ដាសាយ